បាទខ្ញុំបានសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននឹងចំណេះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ចិត្តទីគោរពផានបាទបាទថ្ងៃនេះដែរខ្ញុំបានលើកយកនៅអត្តបទព័ត៌មានមួយទៀតឲ្យបានដែលមានចំណងជើងថាត្រៀមទាំងអស់គ្នាផងបាទចាប់ពីថ្ងៃទី7ដល់ថ្ងៃទី9ខែតុលាមានភ្លៀងខ្លាំងនិងខ្យល់ក៏ខ្លាំងដែរបាទ បានបតាមសេចក្តីប្រកាសបាននៅក្នុងបណ្ដាញសង្គម Facebook របស់ក្រសួងធនធានទឹកនិងអតនិយមបានបញ្ជាក់ថានៅថ្ងៃទី7ដល់ថ្ងៃទី9ខែតុលាឆ្នាំ2020បាននឹងមានភ្លៀងធ្លាក់ខ្លាំងនឹងមានកចល់កើនឡើងផងដែរបាននៅតាមតំបន់មួយចំនួន។បានចំពោះបណ្ដារាជធានីភ្នំពេញខេត្តបានភាកខាងត្បូងបានភាកខាងកើតជាប់ប្រទេសវៀតណាម នឹងបੰដាខេត្តជាប់មាត់សមាត់បាទនឹងអាចមានភ្លៀងធ្លាក់ខ្លាំងដែលធ្វើឲ្យទីទៀបបាទទំនៀបក្បែរផ្លូវទឹកតំបន់ភ្នំតំបន់ជួភ្នំក្រវ៉ាញ់នៅក្នុងភូមិសាស្ត្រនៃបੰដាខេត្តទាំងនោះប្រជាម្នងទឹកចំនួនទឹកភ្លៀងបាទជាមួយគ្នានោះនៅតំបន់មាត់សមាត់នឹងនៅលើផ្ទៃសមាត់អាចមានភ្លៀងបាទខ្យល់បក់ខ្លាំងនិងរលកសមុទ្រខ្ពស់ខ្ពស់បាទ ដូច្នេះបងប្អូនសូមមានការប្រុងប្រយ័ត្នឲ្យបានខ្ពស់មកជាមួយនឹងការធ្វើដំណើរក្នុងរដូវកាលនេះបាទដោយសារតែមានភ្លៀងធ្លាក់ខ្លាំងនិងខ្យល់ក៏ខ្លាំងដូចគ្នាបាទបានអញ្ចឹងនេះគឺបានជាដំណឹងមួយដែល បាទធ្វើឲ្យបងប្អូនប្រុងប្រយ័ត្នមកគឺពីថ្ងៃទី7ដល់ទី9មកគឺមានភ្លៀងខ្លាំងបាទហើយខ្យល់ហ្នឹងក៏មានខ្លាំងដែរបាទអញ្ចឹងគួរតែប្រុងប្រយ័ត្នទាំងអស់គ្នាបាទបងប្អូនដែលរស់នៅតាមតំបន់មាត់សមុទ្រមកឬក៏អ្នកដែលធ្វើដំណើរតាមបាទសមុទ្រក្តីបាទសូមសូមមានការប្រុងប្រយ័ត្នឲ្យមែនតែនបាទ បាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់សូមមេត្តាជួយចុច Like Share ចុច Subscribe និងសញ្ញាកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីចំណេះដឹងបែបថ្មីៗជាបន្តបន្តជារៀងរាល់ថ្ងៃផងដែរបាទសូមអរគុណសូមគោរពលា